លោកហ៊ុនម៉ាណីបង្ហាញពីសមិទ្ធផលនិងបញ្ហាប្រឈមមួយចំនួនក្នុងតំណែងជារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈលោកហ៊ុនម៉ាណីរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈបានបង្ហាញនូវសមិទ្ធផលការងារក្នុងរយៈពេល9ខែដោយសង្ខេបដែលបំបែកជា3ធំៗរួមមានទី1ការងារស្នូលរបស់ក្រសួងមុខងារសាធារណៈទី2ក្នុងនាមជាគណៈកម្មការកែតម្រង់រដ្ឋបាលសាធារណៈនិងទី3ក្នុងនាមជាលេខាធិការដ្ឋាននៃគណៈកម្មាធិការជាតិជំរុញការអនុវត្តគោលការណ៍គន្លឹះក្នុងការកែតម្រង់រដ្ឋបាលសាធារណៈទោះជាយ៉ាងណាជាមួយនឹងការបង្ហាញនៅសមិទ្ធផលការងារនេះលោកក៏បានលើកយកនូវបញ្ហាប្រឈមនិងឧបសគ្គមួយចំនួនផងដែរដែលក្នុងនោះក្នុងនាមលោកជារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈបានជួបប្រទះនូវការសាកល្បងថ្មីនិងបរិបទថ្មីព្រោះក្នុងកាលៈទេសៈនេះក្រសួងមុខងារសាធារណៈកំពុងតែស្ថិតនៅក្នុងដំណាក់កាលនៃការធ្វើកំណែទម្រង់នេះបើតាមការបញ្ជាក់របស់លោកក្នុងសន្និសីទសារព័ត៌មានស្ដីពីវឌ្ឍនភាពការងាររយៈពេល9ខែរបស់ក្រសួងមុខងារសាធារណៈក្នុងរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភានៅសាលាភូមិរដ្ឋបាលនារសៀថ្ងៃទី23ខែឧសភាឆ្នាំ2024បញ្ហាប្រឈមតែងតែមានហើយអំបញ្ញមិញនេះគឺដើម្បីធានាថាការប្រឡងមិនយឺតកន្លះម៉ោងអាហ្នឹងក៏ជាបញ្ហាមួយដែរតែត្រូវយល់ថាពួកយើងខ្ញុំទាំងអស់គ្នាតាមពិតអាចថាជួបប្រទះនឹងការសាកល្បងថ្មីនៅបរិបទថ្មីក៏ប៉ុន្តែមានការសប្បាយរីករាយទាំងអស់គ្នាក្នុងក្របខ័ណ្ឌនៃក្រសួងមុខងារសាធារណៈដោយសារយើងនៅស្ថិតនៅក្នុងគណៈដំណាក់កាលនៃការកែតម្រង់ហើយការកែតម្រង់នេះអាចនិយាយបានថាវាជួបប្រទះនឹងបញ្ហាប្រឈមមួយចំនួនក៏ប៉ុន្តែមកដល់ពេលនេះបើយើងនិយាយថាពីការប្រឡងជ្រើសរើសមន្ត្រីរាជការយើងដោះស្រាយបានមិនមែនត្រឹមតែយើងវាតម្លៃយើងសบายចិត្តខ្លួនឯងទេយើងចង់ឃើញមហាជនទទួលយកបានអានេះគឺជាសុចនាករដែលយើងចង់បានពិតប្រាកដមិនមែនយើងវាតម្លៃខ្លួនឯងថាយើងសบายចិត្តទេអញ្ចឹងជាអ្វីដែលយើងខំប្រឹងប្រែងធ្វើជាលក្ខណៈផ្ទាល់ខ្លួនរបស់ខ្ញុំអាចនិយាយបានថាខ្ញុំនៅនិយាយតដែលគឺខ្ញុំមានភ័ព្វសំណាងដែលមកក្រសួងមុខងារសាធារណៈដែលមានថ្នាក់ដឹកនាំនៅក្នុងក្រសួងទាំងកម្រិតនយោបាយនិងបច្ចេកទេសដែលជាបញ្ញវន្តយល់ច្បាស់ពីកិច្ចការមុខងារសាធារណៈមានឆន្ទៈនិងមានការពុះពៀរក្នុងការអនុវត្តនិងអភិវឌ្ឍវិស័យនេះរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈបានបន្តទៀតថាក្រសួងមានការងារច្រើនដែលត្រូវធ្វើក៏ប៉ុន្តែអ្វីដែលជាការងារស្នូលរបស់ក្រសួងនោះគឺការរៀបចំប្រាក់បៀវត្សប្រាក់បំណាច់និងប្រាក់មូលដ្ឋានផ្សេងៗទៀតដើម្បីផ្តល់ជូនមន្ត្រីរាជការសាធារណៈដោយពីមួយដំណាក់កាលទៅមួយដំណាក់កាលមិនអាចយឺតយ៉ាវបាននោះទេឥឡូវគឺយើងអនុវត្តការងារបាន9ខែហើយហើយនិយាយតាមត្រង់គឺកិច្ចការងាររបស់ក្រសួងមុខងារសាធារណៈដែលជាសេនាធិការហើយវិស័យមុខងារសាធារណៈជាស្នូលមួយធំនៃយុទ្ធសាស្ត្របញ្ចកោណនេះគឺកិច្ចការវាមានលម្អិតច្រើនតែអំបញ្ញមិញដូចខ្ញុំបានលើកឡើងហើយអ្វីដែលជាកិច្ចការងារស្នូលហើយអាចនិយាយបានថាជាការសบายរីករាយព្រោះថាតើអ្វីទៅដែលជាលេចធ្លោសบายជាងគេគឺវាសบายអាចថាវាសบายទាំងអស់ផងតែមិនទាន់ពេញចិត្តទាំងអស់ផងដោយសារអីមិនមែនថាមិនពេញចិត្តទេបន្តថាយើងធ្វើកិច្ចការបានច្រើនតែវានៅច្រើនតែត្រូវធ្វើទៀតយើងអត់ទាន់មានពេលអង្គុយសុបាយនិយាយចេះព្រោះថាសម្ដេចទៅប្រៃក៏លបឿនលឿនហើយយើងគឺធ្វើការងារជាបន្តបន្ទាប់ហ្នឹងគឺដើម្បីឲ្យស្របទៅតាមចក្ខុវិស័យរបស់សម្ដេចទៅប្រៃហើយបំណងជំនឿទឹកចិត្តរបស់សម្ដេចទៅប្រៃវាមានច្រើនតែចំណុចទី1គឺក្រសួងដែលខ្ញុំបានលើកឡើងពីដើមទីហើយកិច្ចការងារស្នូលមួយរបស់ក្រសួងមុខងារសាធារណៈគឺនៅក្នុងការរៀបចំប្រើវិវត្តឲ្យមន្ត្រីរាជការនឹងការរៀបចំកត្តាផ្សេងៗនេះប្រាក់បំណាច់ប្រាក់ខែជាមូលដ្ឋាននឹងការបើកប្រាក់បៀវត្សអីគឺសិតតែជាកិច្ចការងារស្នូលដោយពីដំណាក់កាលមួយទៅដំណាក់កាលមួយគឺអត់ឲ្យយឺតយ៉ាវបានអានេះគឺយើងត្រូវធានាឲ្យបានច្បាស់លាស់ទៅលើកិច្ចការងារទាំងអស់ណា
គូបញ្ជាក់ថាបន្ទាប់ពីចូលកាន់តំណែងជារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈក្រោយរាជរដ្ឋាភិបាលនីតិកាលទី7ត្រូវបានបង្កើតឡើងនោះលោកហ៊ុនម៉ាណីបានដឹកនាំរៀបចំប្រឡងប្រជែងជ្រើសរើសមន្ត្រីរាជការស៊ីវិលបានចំនួន6ដងរួចមកហើយក្នុងនោះរួមមានមន្ត្រីកសិកម្មឃុំឆ្នាំ2023ចំនួន250កន្លែងគ្រូបង្រៀនជំនាញអប់រំកាយនិងកលាចំនួន100កន្លែងមន្ត្រីក្របខណ្ឌអង្គភាពប្រជាអង្គភាពពុករលួយចំនួន33កន្លែងមន្ត្រីក្របខណ្ឌក្រសួងសាធារណការនិងដឹកជញ្ជូនចំនួន99កន្លែងមន្ត្រីក្របខណ្ឌក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទចំនួន52កន្លែងគ្រូបង្រៀនអនុវិទ្យាល័យចំនួន343កន្លែងគ្រប់ការប្រឡងទាំង6លើកមកនេះត្រូវបានប្រព្រឹត្តទៅដោយរលូននិងមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់ដោយផ្អែកលើគោលការណ៍គុណាធិបតេយ្យតម្លាភាពយុត្តិធម៌បរិយាបន្ននិងប្រសិទ្ធភាព។